ជំរាបសួរក៏ដូចជាសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាដែលកំពុងតែមើលវីដេអូនេះថ្ងៃនេះខ្ញុំចង់មកនិយាយលម្អិតបន្ថែមតាក់ទងជាមួយនឹងរឿងអត់ធ្មត់នៅក្នុងការបើកបរហើយខ្ញុំនិយាយអំពីបទពិសោធន៍របស់ខ្ញុំដែលខ្ញុំមែនទែនទៅខ្ញុំក៏មិនដឹងខ្លួនថាខ្លួនឯងនឹងអត់ធ្មត់ដល់កម្រិតណាដែរប៉ុន្តែក្រោយពីហេតុការណ៍កើតឡើងជាច្រើនមកយើងយកវាមកអង្គុយគិត អង្គុយវិភាគអង្គុយពិចារណាទៅបើយើងដឹងថាអូតាមពិតទៅជីវិតផងយើងណាមិនថាតាការធ្វើចរាចរណ៍មិនថាតាការធ្វើការងារឬក៏ក្រុមគ្រួសារជីវិតស្នេហាទេបើសិនជាយើងមានភាពអត់ធ្មត់តាន់តិចវានឹងមានភាពល្អប្រសើរកើតឡើងតាមក្រោយហើយភាគច្រើនបើសិនជាយើងខ្វះការអត់ធ្មត់ដូចចរាចរណ៍អញ្ចឹងប៉ះពារគ្នាតិចតួចខ្វះការអត់ធ្មត់គិតគូរអត់បានវែងឆ្ងាយ អារឿងចរាចរណ៍មកជុំងំអារឿងអំពើហិង្សាវាយគ្នាកាប់ចាក់គ្នាបាញ់បោះគ្នាវាមានច្រើននៅក្នុងទស្សនវិជ្ជាសង្គមហើយនឹងដោយសារអីដោយសារតែពួកគាត់ខ្វះការអត់ធ្មត់ហ្នឹងឯងអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងនិយាយតាក់ទងមួយបទពិសោធន៍របស់ខ្ញុំផ្ទាល់ហ្មងខ្ញុំនិយាយតាក់ទងបទពិសោធន៍របស់ខ្ញុំគឺតាក់ទងមួយការអត់ធ្មត់ហើយខ្ញុំអត់ដឹងថាខ្លួនឯងហ្នឹងអត់ធ្មត់កម្រិតណាទេប៉ុន្តែខ្ញុំអង្គុយគិតចុះឡើងចុះឡើងទៅគិតថាអូខ្លួនឯងបើសិនជាអត់មានភាពអត់ធ្មត់ទេមិនដឹងថាខ្លួនឯងហ្នឹងត្រូវកើតវិបដិសេរីប៉ុណ្ណាទេដោយសារតែអាសកម្មភាពនៅលើដងផ្លូវសកម្មភាពចរាចរណ៍ប៉ះគ្នាតិចតួចហ្នឹងមានថ្ងៃមួយខ្ញុំជិះនៅម្ដុំឈុកវ៉ាយើងពេលដែលយើងទៅដល់កន្លែងវត្តជុំហ្នឹងវាមានផ្លូវបែកជា3ផ្លូវឡើងទៅកប់ស្រូវហើយផ្លូវឡើងទៅខាងស្ដាំទៅខាងជាហៀងវត្តជុំអញ្ចឹងនៅពេលដែលដល់កន្លែងហ្នឹងយើងត្រូវប្រអងដើម្បីឈប់ចាំឆ្លងចាំឆ្លងដោយសារតែម៉ោងអ្នកអង្គចាក់គាត់ចេញអញ្ចឹងយើងអត់អាចជិះលឿនបានទេយើងត្រូវជិះយឺតៗហើយយើងចាំឆ្លងហើយគោលដៅរបស់ខ្ញុំពេលហ្នឹងខ្ញុំជិះបែបលក្ខណៈឈៀលឈៀលលេងទេខ្ញុំជិះចង់ទៅឡើងផ្លូវកប់ស្រូវអញ្ចឹងខ្ញុំត្រូវចាំឆ្លងហើយក្នុងកំឡុងពេលដែលយើងចាំឆ្លងហ្នឹងស្រាប់តែមានឡានអាព្រុសមួយអាព្រុសពណ៌សខ្ញុំអត់ចាំស្លាកលេខទេហើយសម្រាប់តកងអ្នកបើកហ្នឹងគាត់ភេទស្រីគាត់រៀងវ័យចំណាស់ដែរហើយប្រហែលជា30ជាងតាមមើលទៅហើយគាត់ពាក់វ៉ែនតាពេលដំបូងឡើយគាត់ឈប់នៅខាងក្រោយខ្ញុំហ្នឹងដើម្បីចាំឈប់ធម្មតាទេស្រាប់តែបានមកទូគាត់ក៏ដកទូរស័ព្ទដល់ពេលគាត់ដកទូរស័ព្ទមកគាត់មើលទូរស័ព្ទហ្នឹងហើយឡានរបស់គាត់ហ្នឹងអត់មានឈប់ទេគាត់អត់មានជន់ហ្វ្រាំងទេគឺគាត់ប្រឡែងមកតិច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 គាត់ស្មានទៅមុខអញ្ចឹងណាគាត់ប្រឡែងមកតិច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 តាមមើលប្រហែលជាគាត់គិតថាអ្នកមុខហ្នឹងទៅគាត់គិតថាខ្ញុំទៅហើយជាក់ស្ដែងខ្ញុំទៅមែនប៉ុន្តែទៅបានមិនបន្តិចស្ទះល្មមទៀតអញ្ចឹងយើងក៏ហ្វ្រាំងហើយពេលដែលខ្ញុំហ្វ្រាំងហ្នឹងខ្ញុំអត់ដឹងខ្លួនសោះស្រាប់តែឡានហ្នឹងគាត់មកគាត់បុកយើងពីក្រោយហើយពេលដែលបុកហ្នឹងវាអត់ប៉ះពាល់អីធ្ងន់ទេវាគ្រាន់តែថាបុកត្រូវស្រាក់លេខយើងវាយតិចតួចហើយយើងក៏ដួលទៅអញ្ចឹងពេលដែលបុកហ្នឹងហើយអូសទៀតដោយសារគាត់អត់ដឹងខ្លួនសោះហ្មងហើយគាត់កំពុងតែមើលទូរស័ព្ទនៅក្នុងឡានអញ្ចឹងសំណាងដែរដោយសារតែគាត់បើកយឺតយឺតហើយដល់ពេលអូសមកបន្តិចទៅក៏គាត់ជន់ហ្វ្រាំងហើយពេលហ្នឹងខ្ញុំនិយាយពីអារម្មណ៍របស់ខ្ញុំខ្ញុំខឹងខឹងខ្លាំងមែនតើខ្ញុំដោយសារតែពេលហ្នឹងវាអត់ត្រូវគាត់ចុចទូរស័ព្ទហើយគាត់បែរជាអង្គលមកបុកយើងទាំងអញនិយាយបានថាយើងគិតថាគាត់ចេតនាព្រោះគាត់អឺមើលទូរស័ព្ទហើយគាត់បើកបរតែមែនតើទៅគាត់គ្មានចេតនាចង់ធ្វើអញ្ចឹងទេហើយពេលដែលគាត់ចុះមកមើលខ្ញុំក៏សួរយើងថាយើងមិនហើយអូនអីចឹងណាគាត់និយាយបែបសុជីវធម៌ខ្ញុំគោរពគាត់ខ្ញុំអត់ដឹងថាគាត់និយាយពាក្យពិតឬក៏អត់ទេពេលដែលបុកគ្នាគាត់បុកខ្ញុំហើយខ្ញុំក៏សួរគាត់ខ្ញុំសួរថាបងហេតុអីមកឯងបើកឡានអត់មើលអញ្ចឹងបើឯងរវល់មើលទូរស័ព្ទហេតុអីបានមកឯងមិនព្រមទុកទូរស័ព្ទចឹងទៅហើយគាត់ប្រាប់ខ្ញុំថាគាត់កំពុងតែមើល map ហើយនឹងមើលស្ថានភាពជំងឺរបស់ក្មួយគាត់ដោយសារក្មួយគាត់នឹងឆ្កែខាំឆ្កែខាំនៅម្ដុំផ្លូវទៅប្រសិទ្ធហើយដោយសារតែគាត់កូនក្មេងហ្នឹងគេបញ្ជូនទៅពេទ្យណាដល់ពេលបញ្ជូនទៅពេទ្យទៅខាងក្រុមគ្រួសារសាច់ញាតិហ្នឹងគេបោះ map មកដល់ពេលបោះ map មកគាត់អត់ស្គាល់ពេទ្យទេអញ្ចឹងគាត់ត្រូវមើល map ហើយគាត់ជិះតាម map ហើយគាត់ថាពេលដែលគាត់កំពុង check map ហ្នឹងគាត់អត់ចាប់អារម្មណ៍ថាឡានគាត់ទៅមុខដល់ពេលហើយមកបុកខ្ញុំអញ្ចឹងទៅនិយាយពីអារម្មណ៍របស់ខ្ញុំវិញនៅពេលហ្នឹងគឺថាខ្ញុំខឹងខឹងខឹងមែនតើពេលដែលគាត់បុកហ្នឹងខ្ញុំក៏លេចឃើញគាត់កំពុងតែលេងទូរស័ព្ទហើយអត់មានមើលមកយើងទេភ្នែករបស់គាត់មើលតែទូរស័ព្ទរបស់គាត់ទេអញ្ចឹងវាធ្វើឲ្យយើងខឹងមែនតើប៉ុន្តែកំហឹងរបស់ខ្ញុំត្រូវបានបាត់ទៅវិញនៅពេលដែលគាត់ចុះពីលើឡានមកគាត់គាត់សួរតែមួយម៉ាត់ទេគាត់សួរខ្ញុំថាអូនមួយយាយមានប៉ះពាអីអត់ អាកំហឹងរបស់ខ្ញុំទាំងអស់ហ្នឹងគឺត្រូវធ្លាក់ដល់សូន្យវិញគិតទៅតសើខ្លួនឯងកន្លែងហ្នឹងដែរហើយដោយសារតែគាត់ប្រើពាក្យសួរខ្ញុំទាំងអស់ហ្នឹងហើយដែលវាធ្វើឲ្យខ្ញុំបន្ទន់អេយ៉ាបតណាមែនទេទៅខ្ញុំមិនមែនជាមនុស្សដែលខឹងឆេវឆាវច្រឡោតតតងទៅវាយឡានគេឬក៏ទៅនិយាយស្ដីអត់ដឹងក្បាលនឹងកតុយទេគ្រាន់តែថាយើងកលៀសមកកតុយភ្នែកទៅយើងឃើញតកង់ឡានហ្នឹងគាត់ប្រើទូរស័ព្ទហើយគាត់បុកយើងអញ្ចឹងទាំងខ្ញុំទាំងបងប្អូនខ្ញុំជឿជាក់100%គឺខឹងដូចតែគ្នាហ្នឹងប៉ុន្តែដោយសារតែស្មារតីរបស់យើងអាចទប់យើងដឹងខ្លួនថាយើងមិនគួរខឹងព្រោះកាលណាខឹងទៅវានាំឲ្យខូចវានាំឲ្យខាតអញ្ចឹងហើយយើងអាច control អារម្មណ៍យើងបានទី1ទី2ដោយសារតែអ្នកដែលបង្កហេតុហ្នឹងគាត់ប្រើប្រាស់សម្ដីដែលមានសិលធម៌មកយើងវាធ្វើឲ្យយើងបាត់អស់នៅភាពខឹងហ្នឹងអានេះខ្ញុំនិយាយសម្រាប់ស្ថានភាពផនខ្ញុំឯណាបងប្អូនប៉ុន្តែមនុស្សភាគច្រើនឬក៏មនុស្សមួយចំនួនអាចនឹងមិនអញ្ចឹងទេតែក៏លេចទៅឃើញទូរស័ព្ទហើយនៅតែបុកគេហើយអត់ព្រមជន់ប្រាំងជន់អីហ្នឹងមិនស្រួលហ្នឹងគេវាយកញ្ចក់ឡានឬក៏គេប្រើអំពើហិង្សាអត់មានគិតថាអ្នកឯងជាអ្នកណាទេតែសម្រាប់ខ្ញុំគឺទោះបីជាឧទាហរណ៍ថាគាត់ជាមនុស្សកោងកាចគាត់ចុះពីលើឡានមកស្រាប់តែគាត់ឆ្លើយគាត់ថាខ្ញុំទៀតអាហ្នឹងក៏ខ្ញុំមិនទៅប្រើអំពើហិង្សាឬក៏មិនទៅប្រកែកអីដែរដោយសារដូចខ្ញុំធ្លាប់លើកឡើងវីដេអូមុនអញ្ចឹងថាការដែលឆ្លោះគ្នាលើដងផ្លូវវាមិនមែនជាផលល្អជារឿងល្អទេករណីភាគីណាមួយមានអាវុធឬក៏និយាយអត់ត្រូវគ្នាដកមកដាក់ប៉ាំងមិនស្ពៃទាំងអស់ហើយអញ្ចឹងខ្ញុំគ្រាន់តែចង់និយាយថាពេលខ្លះបងប្អូនគួរតែអត់ធ្មត់ឲ្យបានច្រើនដោយករណីខ្ញុំអញ្ចឹងឧទាហរណ៍ថាបើខ្ញុំខ្វះការអត់ធ្មត់ស្រាប់តែគេបុកហើយស្ទុះទៅខឹងណាទៅវាយកងឡានឬក៏ទៅវាយឡានគេវាយអីដូចបងប្អូនឃើញអីមួយរយៈមុនមានរឿងគ្រោះថ្នាក់ចរាចរណ៍ហើយនាំគ្នាទៅវាយឡានគេហើយគេថតមុខដាក់តាម Facebook ហើយគេប្តឹងគេផ្ដល់អីហ្នឹងវាមិនមែនជារឿងល្អទេហើយពេលខ្លះទៀតវាមិនត្រឹមតែសោកស្ដាយតែខ្លួនយើងទេបងប្អូនពេលខ្លះវាអាចនឹងបង្កហានិភ័យវាអាចនឹងបង្កគ្រោះថ្នាក់ហើយអាចធ្វើឲ្យយើងមានវិបត្តិសេរីខ្លួនឯងចឹងហើយការអត់ធ្មត់វាគឺជារឿងមួយដែលសំខាន់ហ្មងហើយអ្វីដែលធ្វើឲ្យអារម្មណ៍របស់ខ្ញុំកាន់តែអាណិតគាត់ទៅវិញគាត់បុកខ្ញុំប៉ុន្តែខ្ញុំអាណិតគាត់ទៅវិញគឺនៅពេលដែលគាត់ប្រាប់ខ្ញុំថាក្មួយត្រូវឆ្កែខាំហើយខ្ញុំអត់មានបានទៅជជីកឬជីកគល់សុំមើលរូបថតឬក៏សុំមើលទូរស័ព្ទគាត់អីទេព្រោះគាត់ប្រាប់យើងថាអញ្ចឹងហើយយើងមិនដឹងថាមិនជឿគាត់យ៉ាងម៉េចទេបើគាត់ប្រាប់យើងអញ្ចឹងហើយយើងមិនចាំបាច់ទៅជីកឬជីកគល់អីទេគាត់មិនមានចេតនាអីអាក្រក់ចង់បុកយើងទេប៉ុន្តែដោយសារតែគាត់ធ្វេសប្រហែសបន្តិចចឹងហើយពេលខ្លះយើងត្រូវតែយោគយល់គេដែរមិនមែនថាឲ្យតែគេបុកយើងប្រាវនឹងកំហុសគេចេញមកគឺខ្លាំងហ្មងទេពេលខ្លះដោយសារតែកំហុសតិចតួចភាពអចេតនារបស់គាត់ការខ្វះខាតរបស់គាត់បន្តិចបន្តួចហ្នឹងហើយវាធ្វើឲ្យបង្កគ្រោះថ្នាក់ចឹងពេលខ្លះយើងត្រូវមើលកលៈទេសៈដែរហើយខ្ញុំដូចខ្ញុំនិយាយចឹងថាខ្ញុំអត់មានអារម្មណ៍ខឹងសម្បាឬក៏អារម្មណ៍ថាពិបាកអីទេដោយសារបុកគ្នាប្រាវយើងរៀងខឹងបន្តិចចឹងហើយគ្រាន់តែយើងក៏ឈរទៅគាត់ស្ទុះពីក្នុងឡានមកគាត់ស្វេស្វាមកមើលយើងមកជួយលើកមកសួរទុកត្រៈយើងយើងគីឡូយើងប៉ះពៀឆ្វេងស្ដាំអីចឹងទៅហើយអ្វីដែលសំខាន់គាត់មានទំនួលខុសត្រូវខ្ពស់គាត់ចុះពីលើឡានមកហើយគាត់និយាយប្រាប់ហេតុផលយើងហើយគាត់ admit គាត់សារភាពតាមត្រង់ហ្មងថាគាត់ពិតជាបានលេងទូរស័ព្ទមែនប៉ុន្តែគាត់លេងនៅក្នុងគោលបំណងដើម្បីមើល map ដើម្បីមើលរូបភាពក្មួយគាត់ដែលត្រូវរងគ្រោះថ្នាក់នោះទេមិនមែនគាត់លេង Facebook ឬក៏អីទេតែខ្ញុំក៏សរសើរពូពូបងបងមួយចំនួនដែលគាត់បើកលំមកដឹកតកកហើយនឹងបើក Pass app គាត់បានឲ្យដបូមានទៅបងស្រីអ្នកបើកឡានហ្នឹងមិនមែនជាការគំរាមកំហែងមិនមែនជាការសន្លត់ហើយក៏មិនមែនជាការនិយាយសម្ដីខ្លាំងខ្លាំងដែរលក្ខណៈនិយាយដូចជាពូក្មួយនិយាយដូចជាបងប្អូននិយាយដូចជាគ្រូបរៀនទៅសិស្សចឹងណាគាត់និយាយថាថ្ងៃមុខថ្ងៃក្រោយទៀតបើសិនជាក្មួយឯងចង់មើល map ឬក៏ក្មួយឯងចង់មើលរូបភាពអីក្មួយឯងគួរតែចតឡានទៅមួយជាហៀងសិនទៅដើម្បីកុំឲ្យគ្រោះថ្នាក់អានេះសំណាងហើយដែលយើងគ្រាន់តែប្រឡែងហ្គាតិចតិចទៅវាបុកត្រូវតែកពិតស្លាកលេខហើយអត់មានប៉ះពៀបាក់ដៃបាក់ជើងរងគ្រោះដល់គេចូលទៅហោះថាយើងកំពុងតែបើកនៅក្នុងលបឿនមួយដែលមធ្យមហើយស្រាប់តែយើងមើល map ទៅភ្នែកយើងអត់បានមើលហើយមានកូនក្មេងឬក៏មានគោមានឆ្កែអីឆ្លងថ្នល់យើងមិនបុកមិនគ្រោះថ្នាក់ដល់យើងទៀតដែរចឹងទៅថ្ងៃមុខថ្ងៃក្រោយបើសិនជាចង់មើល map ឬក៏ចង់ធ្វើអីមួយមិនថាមើល map មិនថាទទួលទូរស័ព្ទឬក៏ធ្វើអីទេអាចថាហកកន្លែងសំគួរឲ្យចតទៅហើយប្រើប្រាស់ទូរស័ព្ទទៅ។ ខ្ញុំឮការឲ្យ comment របស់ពួកគាត់មកខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តហ្មងខ្ញុំគិតថាមានការឈុំឆេងពីមជ្ឈដ្ឋានជុំវិញណាហើយសម្រាប់ខ្ញុំខ្ញុំអត់មានប៉ះពាអីទេគ្រាន់តែម៉ូតូខ្ញុំដួលទៅហើយវាត្រូវស្លាកលេខវាប៉ះស្អីតែបន្តិចទេហើយខាងគៀនហ្នឹងក៏អត់មានឆ្កូតអត់មានប៉ះពាអីដែរចឹងហើយសរុបមកវិញគ្រាន់តែជាគំនិតជាមតិយោបល់ខ្ញុំគឺថារាល់ពេលយើងត្រូវតែមានការអត់ធ្មត់ឲ្យបានខ្ពស់មិនថានៅក្នុងក្រុមគ្រួសាររបស់យើងមិនថាយើងបើកបរចរាចរណ៍នៅលើដងផ្លូវមិនថាយើងធ្វើរឿងអីមួយទេគឺយើងប្រើប្រាស់ការអត់ធ្មត់ការព្យាយាមរបស់យើងនឹងឲ្យបានខ្ពស់ព្រោះពេលខ្លះការដែលយើងប្រើភាពអត់ធ្មត់របស់យើងមកដោះស្រាយបញ្ហាហ្នឹងវាអាចជួយយើងបានច្រើនមែនទែនវាល្អប្រសើរជាជាងដែលយើងយកកំហឹងអត់មានការតេស្តរីពិចារណាយកមកដោះស្រាយបញ្ហាភ្លាមភ្លាមៗពេលខ្លះយើងអាចនឹងសម្រេចចិត្តខុសហើយពេលខ្លះវានាំឲ្យយើងមានវិបត្តិសេរីមួយជីវិត។